ចម្រើនពរញាតិញោមហ្នឹងហើយថ្ងៃនេះអាត្មាធ្វើវីដេអូមួយតាក់ទងជាមួយនឹងញោមញាតិផ្ញើបច្ច័យតាមរយៈលេខទូរស័ព្ទTrue Money ញាតិញោមហ្នឹងហើយនៅក្នុងទូរស័ព្ទរបស់អាត្មានេះមាន app Wing ផងមាន app True Money ផងមាន app ACDA ផងមាន app ABA ផងប៉ុន្តែបញ្ជាក់ប្រាប់ញាតិញោមតិចថានៅក្នុង app របស់អាត្មានេះវាភ្ជាប់លេខទូរស័ព្ទ097 683 8090ហ្នឹងអ្វីដែលអាត្មាចង់បញ្ជាក់ប្រាប់ញាតិញោមចង់បញ្ជាក់ថានៅពេលដែលញាតិញោមផ្ញើបច្ច័យមកលេខទូរស័ព្ទ097 683 8090គឺអាត្មាមិនបាច់ចាំទៅដកលុយនៅ True Money ទេព្រោះអីទូរស័ព្ទរបស់អាត្មានេះមានកង់ហើយហ្នឹងហើយអញ្ចឹងអាត្មាអាចយកបច្ច័យដែលញាតិញោមចូលនៅក្នុងលេខទូរស័ព្ទនេះគឺមកបញ្ចូលនៅក្នុងកង់ True Money របស់អាត្មាតែម្ដងដោយមិនបាច់ចាំទៅដកលុយនៅកន្លែងភ្នាក់ងារ True Money ទេញាតិញោមឥឡូវដើម្បីចង់ដឹងការពិតអាត្មានឹងធ្វើវីដេអូមួយជូនដល់ញាតិញោមទាំងគ្នាញោមឧបាសិកាយឹមតូនហ្នឹងហើយគាត់បានចូលបច្ច័យចាក់ដីញាតិញោមចំនួន 20000 រៀលញាតិញោមបានដី1ឡានហ្នឹងហើយអញ្ចឹងគាត់ចូលដី1ឡានតម្លៃ 20000 រៀលញាតិញោមហ្នឹងហើយអញ្ចឹងគាត់ចូលបច្ច័យចាក់ដីហ្នឹង1ឡានហ្នឹងតម្លៃ 20000 រៀលហើយគាត់ផ្ញើបច្ច័យតាមរយៈ True Money ញាតិញោមអញ្ចឹងគាត់ផ្ញើបច្ច័យតាមរយៈ True Money ដោយមានលេខទូរស័ព្ទរបស់អាត្មានៅនឹងដោយលេខទូរស័ព្ទ097 683 8090ហ្នឹងហើយញាតិញោមហើយនៅក្នុងទូរស័ព្ទរបស់អាត្មានេះមាន app True Money ញាតិញោមដល់ភ្ជាប់ជាមួយនឹងលេខហ្នឹងអញ្ចឹងអាត្មាមិនបាច់ចាំទៅដកលុយនៅកន្លែងភ្នាក់ងារនៅភូមិទេញាតិញោមគឺបច្ច័យហ្នឹងអាចចូលនៅក្នុងកង់ True Money របស់អាត្មាតែម្ដងដោយមិនបាច់ចាំទៅកន្លែងភ្នាក់ងារទេញាតិញោមណាហ្នឹងហើយតើគេធ្វើយ៉ាងម៉េចញាតិញោមឥឡូវអាត្មាផ្ទៀងសិនញាតិញោមហ្នឹងហើយលេខកូដ8ខ្ទង់ញាតិញោមលេខ00 33 8494ញាតិញោមណាហ្នឹងហើយអញ្ចឹង00 33 8494ញាតិញោមហ្នឹងលេខកូដ8ខ្ទង់ដែលញោមផ្ញើមកអាត្មាហ្នឹងឲ្យអាត្មាទៅដកលុយនៅឯភូមិញាតិញោមប៉ុន្តែអាត្មាមិនបាច់ចាំទៅដកទេញាតិញោមហ្នឹងហើយគឺអាត្មាអាចយកបច្ច័យហ្នឹងចូលនៅក្នុងកង់ True Money របស់អាត្មាតែម្ដងដោយមិនបាច់ចាំទៅដកនៅភ្នាក់ងារញាតិញោមណាហ្នឹងហើយឥឡូវគេធ្វើយ៉ាងម៉េចញាតិញោមឥឡូវញាតិញោមតាមដានជាមួយអាត្មាញាតិញោមណាហ្នឹងហើយញាតិញោមឥឡូវអាត្មាបើក app True Money ញាតិញោមណាហ្នឹងហើយ True Money app True Money ញាតិញោមចាំតាមដានញាតិញោមណាហ្នឹងអាត្មាថតជាវីដេអូទេញាតិញោមណាហ្នឹងព្រោះអាត្មាអត់ទាន់ចេះដូចគេទេញាតិញោមហ្នឹងហើយអញ្ចឹងនៅក្នុងនេះមាន Wing ញាតិញោមណាហ្នឹងហើយមាន Wing មាន AMK មាន ABA មាន ACDA នៅ True Money នៅណាញោម True Money ញាតិញោមណាពងរមើលដូចបាត់ True Money ញោមអត់ឃើញដល់ពេលអញ្ចឹងរក True Money អត់ឃើញទេញោមអូនេះ True Money ញោមណាបងអញ្ចឹងចុចលើ True Money ញោមចុចលើ True Money រួចហើយយើងលេខកូដរបស់យើង4ខ្ទង់ហ្នឹងញោមហ្នឹងហើយញាតិញោមដាក់លេខកូដប្រហែលក៏លេខកូដទៅហ្នឹងឥឡូវអាត្មាលេខកូដរបស់អាត្មានេះអាត្មាដាក់ដល់លេខកូដហើយបន្តមកទៀតញាតិញោមហ្នឹងហើយលេខកូដ8ខ្ទង់តើយកដាក់កន្លែងណាដើម្បីឲ្យឃើញលុយនៅក្នុងកង់របស់យើងញាតិញោម
លុយនៅក្នុងកុងរបស់អាត្មាដូចជាអត់មានទេដឹងញោមណោះអាត្មាមើលសិនហ្នឹងហើយដូចជាអូនេះលុយទឹកប្រាក់ក្នុងកេណនីអត់មានលុយទេញោមណាព្រោះដុល្លារក៏គ្មានលុយខ្មែរក៏គ្មានញោមហ្នឹងហើយឥឡូវហ្នឹងដុល្លារក៏អត់មានលុយខ្មែរក៏អត់មានឥឡូវហ្នឹងលេខកូដ8ខ្ទង់ដែលគេផ្ញើមកតាមរយៈលេខទូរស័ព្ទរបស់អាត្មាហ្នឹង097 683 8090ប៉ុន្តែបញ្ជាក់នេះថាអឺapp True Money នេះក៏អាត្មាភ្ជាប់នឹងលេខនឹងដែរញោមហ្នឹងហើយ app True Money ហ្នឹងក៏អាត្មាភ្ជាប់នឹងលេខនឹងដែរឥឡូវចង់ដឹងមើលតើអាត្មាភ្ជាប់លេខមួយណាចាំញោមតាមដានមើលនេះញោមណានឹងអាត្មាភ្ជាប់នឹងលេខហ្នឹងញោមភ្ជាប់នឹងលេខ097 683 8090មិនយកញោមណាឥឡូវលេខ app True Money ហ្នឹងអាត្មាភ្ជាប់ជាមួយនឹងលេខហ្នឹងញោមហ្នឹងហើយបន្តមកទៀតញោមហ្នឹងឥឡូវយើងឃើញណាអាត្មាអត់មានលុយទេនៅក្នុងកុងញោមហ្នឹងហើយតើធ្វើយ៉ាងម៉េចដើម្បីយកលេខកូដ8ខ្ទង់ដាក់ចូលនៅក្នុងនេះបានអញ្ចឹងញោមតាមដានស្ដាប់តាមដានមើលហ្នឹងហើយអញ្ចឹងយើងដាក់ចូលនៅក្នុងដាក់ប្រាក់ញោមណានេះដាក់ប្រាក់ចុចទៅញោមនេះវាមានដាក់ប្រាក់មានផ្ញើនិងផ្ទេរប្រាក់ញោមណាឥឡូវយើងដើម្បីដាក់ប្រាក់ចូលនៅក្នុងកុងនេះយើងចុចសញ្ញាលេខបូកដោយដាក់ប្រាក់ញោមណាហ្នឹងហើយចុចហើយញោមបន្តមកទៀតនៅក្នុងនេះគេមានកឡោន4ញោមណាដោយដាក់ប្រាក់ដោយប្រើកូដដាក់ប្រាក់ដោយប្រើ QR បន្តមកទៀតស្វែងរកទីតាំងដាក់ប្រាក់តាមរយៈវិធីធនាគារអញ្ចឹងលេខកូដរបស់យើងបាន8ខ្ទង់ដែលញោមឧបាសិកាយមតូនក៏ផ្ញើមកនោះញោមហ្នឹងហើយអញ្ចឹងយើងចុចដាក់ប្រាក់ដោយប្រើកូដញោមណាហ្នឹងហើយអញ្ចឹងយើងចុចទៅហ្នឹងហើយអញ្ចឹងញោមសម្លឹងមើលណាញោមណាបងអញ្ចឹងនៅពេលដែលយើងដាក់ប្រាក់ដោយប្រើលេខកូដហើយវាមានចេញកឡោន2ទៀតញោមដោយលេខកូដTrue Code និង True Money ថៃញោមណាអញ្ចឹងយើងយកឲ្យលើញោមណានឹងយកឲ្យលើយកលេខកូដ True Code ញោមហើយវាចេញលេខវាចេញអញ្ចឹងញោមណាចេញដាក់ប្រាក់ដោយប្រើ True Code អញ្ចឹងបានន័យថាលេខកូដ8ខ្ទង់ដែលញោមឧបាសិកាយមតុនផ្ញើមកហ្នឹងយើងបំពេញចូលនៅក្នុងចន្លោះហ្នឹងញោមណាហ្នឹងហើយអញ្ចឹងនៅក្នុងនេះគេទៅសេមកថាប្រសិនបើអ្នកមានវិក័យប័ត្រផ្ទេរប្រាក់សូមរកមើល True Code 8ខ្ទង់ឧទាហរណ៍ហ្នឹងហើយឥឡូវយើងបំពេញញោមណាបងយើងចុចលេខកូដដែលគាត់ផ្ញើមកលេខ0 33 ញោមណាបង84 94 ញោមហ្នឹងហើយអញ្ចឹងលេខកូដដែលញោមផ្ញើមកនោះ8ខ្ទង់ហ្នឹងហើយ00338494ហ្នឹងហើយរួចហើយយើងចុចបន្តនឹងចុចបន្តញោមណាបងចុចបន្តរួចហើយវាចេញមកញោមហ្នឹងហើយចេញមកហើយបញ្ជាក់បច្ច័យដែលគាត់ផ្ញើមកនោះ20000រៀលញោមហ្នឹងហើយលេខកូដ8ខ្ទង់00338494ហើយលេខដែលផ្ញើមកអាត្មាហ្នឹងលេខ06គុត519922មិនចឹងញោមណាបាទហើយបន្តមកទៀតញោមហ្នឹងហើយបន្តមកទៀតញាតិញោមហ្នឹងហើយបន្តមកទៀតវាដាក់ថាបញ្ជាក់នឹងទទួលប្រាក់អញ្ចឹងយើងចុចអាសញ្ញាពណ៌លឿងហ្នឹងញោមណាព្រោះចុចប៉បហ្នឹងចុចទៅហើយបានន័យថាយើងទទួលបានហើយញោមណាហ្នឹង20000រៀលញោមណាបងយើងទទួលបានហើយអញ្ចឹងយើងនៅក្នុងពីនេះវាមានរក្សាទុកហើយនឹងចែករំលែកយើងចង់saleក៏បានយើងចង់ចែករំលែកក៏បានយើងមិនចង់ចែកក៏បានអញ្ចឹងយើងដាក់រក្សាទុកញោមណាមួយទៅហើយយើងដាក់យល់ព្រមអញ្ចឹងទៅណាអូខេរួចហើយយើងចង់ចែករំលែកក៏ចែករំលែកទៅហ្នឹងហើយបើយើងមិនចង់ចែករំលែកក៏ហុយទៅហ្នឹងហើយយើងបកក្រោយមកវិញមក
ហ្នឹងហើយអញ្ចឹងយើងមើលតើមានលុយអត់ទេញោមហ្នឹងហើយឥឡូវយើងមើលសារថ្មីតើលុយហ្នឹងបានមកអត់ទៅមើលណាញោមណានោះញោមណាបាន20000ញោមបានហើយហ្នឹងហើយអញ្ចឹងនេះគឺជាសទ្ធារបស់ញោមឧបាសិកាយឹមតូនគាត់បានចូលបច្ច័យចាក់ដីចំនួន20000រៀលស្មើនឹងដី1ឡានហើយគាត់ផ្ញើតាមរយៈ True Money អញ្ចឹងវីដេអូនេះអាត្មាគ្រាន់តែបញ្ជាក់ជំរាបចែកជូនដល់ញោមញាតិទាំងអស់គ្នាដែលមានកុង True Money គឺញាតិញោមធ្វើតាមអាត្មាហ្នឹងទៅដោយមិនបាច់ចាំទៅដកលុយនៅភ្នាក់ងារទេហ្នឹងហើយបច្ច័យនេះញោមអាចផ្ទេរទៅណាក៏បានដែរហ្នឹងហើយផ្ទេរចូលវិញក៏បានផ្ទេរទៅ AC ដែរក៏បានផ្ទេរទៅ ABA ក៏បានហ្នឹងហើយទិញកាតទូរស័ព្ទក៏បានដោយយើងមិនបាច់ចាំទៅទិញនៅភូមិញោមណាហ្នឹងហើយអញ្ចឹងភ្នាក់ងារ True Money ភ្នាក់ងារ ABA ភ្នាក់ងារ Sida ភ្នាក់ងារ Wing អីហ្នឹងapp របស់គេអាចទិញកាតទូរស័ព្ទបានដោយមិនបាច់ចាំយើងទៅទិញកាតនៅភូមិទេញោមណាហ្នឹងអញ្ចឹងការ live វីដេអូគាត់តែបញ្ជាក់ជំរាបចែកជូនដល់ញោមញាតិតែប៉ុណ្ណេះទេហ្នឹងដើម្បីឲ្យញោមទាំងអស់គ្នាយល់ដឹងពីការប្រើប្រាស់app ញោមណាហ្នឹងហើយអញ្ចឹងសូមជូនពរញោមទាំងអស់គ្នាមានសុខភាពល្អមានអាយុវែងក្នុងការតាមដានមើលពីរបៀបផ្ញើលេខកូដចូលនៅក្នុងapp របស់យើងដើម្បីមានលុយនៅក្នុង app ញោមណាសុខភាពល្អ